ទរតាសនិកជនជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយ៍វិទ្យុទូរទស្សន៍ខេតេនីនីពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជាជំរ ջ ជិតនិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដតតទៅជាប្រធាននៃកម្មវិធីគឺប៉ររ៉ាមិនមហាសន្និបាតទូទាំងប្រទេសលើកទី13របស់ប៉ាក់បានចតាំងបើកខ្វះជាផ្លូវការយ៉ាងអុលឡារ៉ក អ្នកដឹកនាំខេត្តត្រួតពិនិត្យការងារបងការតបស្កាត់អាសនជំងឺកូវីដ19លោកប្រព័ន្ធប្រមដែនស្រុកជោថាញ់និងតិនเบียนតែនឹងព្រឹកសម្ជ័យដល់គម្រិតទៀបបំផុតប្រភពទឹកស្រោចស្រពក្នុងផលិតកសិកម្មឥឡូវនេះសូមក្របអង្ជើញបងប្អូនជាលម្ចិតនឹងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដតត សុរតាសចុនចេតិមេត្រីកន្លងមកនៅមជ្ឈមណ្ឌលសន្និបាតក្រុងហាណូយប៉ាគូមីវៀតណាមបានដាក់កថាខណ្ឌចតាំងហៅសន្និបាតតំណាងទូទាំងប្រទេសលេខ13បន្តពីឆដែងសន្តរកថាបើខ្វាក់មហាសន្និបាតបានស្តាប់ប្របាយការរបស់គណៈប្រតិបត្តិការមកជុំនេតិកាទី12អំពីបੰដាអเอกសារមហាសន្និបាតទី13និងស្តាប់ប្របាយការត្រួតពិនិត្យចងល់ដឹកនាំរបស់គណៈប្រតិបត្តិការមកជុំនេតិកាទី12 มหาสนิบาตលើកទី13ស្ដែងឡើងក្នុងរបបប្រទេសមិនទាន់ដែលមានពុពផដោធំសក្តានុពលអត្តភាពនិងកតញ្ញូភាពអន្តរជាតិដោយសពថ្ងៃនេះជាមួយនឹងជាច្រើនសម្បត្តិផលលីធ្លោក្នុងអនាតកាលมหาสนิบาตលើកទី12ព្រោះការនោះគឺជាពុពបបត្តិយ៉ាងសំខាន់ដើម្បីយើងខិតខំអនុវត្តបំណងកសាងប្រទេសវៀតណាមឱ្យវិវត្តមួយចំនួនផលកុសលនេះឱកាសអនុសារីលើកទី100ឆ្នាំបង្កើតប្រទេសឆ្នាំ2045 មហាសន្តប្រដមមានប្រាធនប័តបង្កើនការកសាងកែតម្រង់ប៉ាក់និងប្រព័ន្ធនយោបាយស្អាតស្អំរឹងមាំផុសឡើងឆន្ទៈនឹងការបដិញ្ញាអភិវឌ្ឍទឹកដីពង្រឹងកម្លាំងមហាសាមគ្គីប្រជាធិបតេយ្យផ្សារភ្ជាប់នឹងកម្លាំងយុគសម័យបន្តជំរុញខ្លាំងលើគ្រប់វិស័យព្រមព្រំគ្នាពពែហេតុបដូថ្មី ក o សាងនឹងការពីមេត្តភូមិរិះសាបរិយាកាសសន្តិភាពស្ថេរភាពខិតខំដើម្បីដល់ពេលកណ្ដាលសតវតីទី21ប្រទេសយើងក្លាយទៅជាប្រទេសអភិវឌ្ឍតាមកំណត់ទៅដៅសង្គមនិយមជាមួយនឹងកស្លោកសាមគ្គីប្រជាធិបតេយ្យក្រិតក្រំឆ្នៃប្រដិតអភិវឌ្ឍមហាសន្និបាតទី13របស់បាក់មានភារកិច្ចបូកសរុបការងារអនុវត្តសេចក្តីសម្រេចចិត្តមហាសន្និបាតលើកទី12 ប្រសាស្ត្រចប់នឹងការវេតម្លៃ35ឆ្នាំដំណើរការបពះហេតបដូថ្មី30ឆ្នាំអនុវត្តមេគាឆ្នាំ1991 10ឆ្នាំអនុវត្តមេគាបំពេញអភិវឌ្ឍឆ្នាំ2011យុទ្ធសាអភិវឌ្ឍសតវិកសង្គម10ឆ្នាំឆ្នាំ2011-2020ដឹកជញ្ជិះទីដៅភារកិច្ចអភិវឌ្ឍសតវិកសង្គម5ឆ្នាំឆ្នាំ2021-2025 Anusari 50ឆ្នាំរំដោះវៀតណាមភ ieck ខាងតបងអេក្រិចទឹកដីកំណត់កោដៅទឹកដៅដល់ឆ្នាំ2030 Anusari 100ឆ្នាំថ្ងៃបង្កើតប៉ាក់និងទស្សនៈវិស័យអភិវឌ្ឍប្រទេសជាតិដល់ឆ្នាំ2045 Anusari 100ឆ្នាំថ្ងៃបង្កើតប្រទេសវៀតណាមប្រជាធិបតេយ្យនីយបច្ចុប្បន្នគឺជាប្រទេសសាធារណរដ្ឋសង្គមនិយមវៀតណាមនាយករដ្ឋមន្ត្រីរដ្ឋាភិបាលងឿនស៊ឹងហ្វុក ជំនុំមុខកណ្ណាអធិបតីថ្លែងសន្តរកថាបើកវគ្គមហាសនนิบาតនាយករដ្ឋមន្ត្រីងឿងសឹងភុកបានលើកឡើងច្បាស់ថាមហាសនนิบาតបានប្រារព្ធឡើងក្នុងកំណត់កាលប៉ាក់ដើមមូលប្រជាជនដើមមូលនិងកងទូបដើមមូលអនុវត្តជោគជ័យចិញ្ចិនគោលការណ៍គោលដៅភារកិច្ចត្រូវកំណត់ក្នុងសេចក្តីសម្រេចចិត្តមហាសនนิบาតលើកទី12របស់ប៉ាក់ សម្ដេចជាចិត្រនព្រឹទ្ធបកាលេខធ្លោរួមចំណេញពូនជ្រុំបੰដាសមត្ថផលដល់ធំធេងមានអត្តន័យប្រវត្តិសាស្ត្រនៃ35ឆ្នាំបដូរថ្មីនិង30ឆ្នាំអនុវត្តគូលមេរុគីឆ្នាំ1991 10ឆ្នាំអនុវត្តបំពេញបន្ថែមអភិវឌ្ឍឆ្នាំ2011និងយុទ្ធសាអភិវឌ្ឍសេតកិច្ចសង្គម10ឆ្នាំឆ្នាំ2011-2020ព្រមទាំងយងទទួលស្គាល់ដោយសមัត្រងនៅចំណេញនៅមានកម្រិត ບັນດາបញ្ហាដែលត្រូវពូពីឆ្លងកាត់ការលំបាក់សម្រាប់ដំណាក់ការ5ឆ្នាំបន្ទាប់បន្តអនុវត្តភាវពាណិជ្ជកម្មអភិវឌ្ឍប្រទេសវៀតណាមសម្បុរទូតារុងរឿងនៅឆ្នាំ2045របាយការណ៍របស់គណៈប្រតិបត្តិការមកជុំប៉ាក់នីតិការទី12អំពីບັນດាឯកសារមហាសន្និបាតលើកទី13របស់គណៈប៉ាក់ដោយសមាមិត្តងឿនភូត្រងអការเลขាប៉ាក់ប្រធានរដ្ឋស្តេចបន្ទាប់ មហាសនេបាតតំណាងទូទាំងប្រទេសលើកទី3របស់ប៉ាក់គឺជាប្រតិការនយោបាយដធំសំខាន់របស់ប៉ាក់យើងប្រទេសយើងប្រទេសនិងប្រជាជាតិយើងមានអតន័យពិសេសសំខាន់ក្នុងរយៈកាលបន្តជំរឹងខ្លាំងគ្រប់វិស័យព្រមព្រំគ្នាក្នុងពពផហេតបដូថ្មីសមាហរណកម្មនិងអភិវឌ្ឍរបស់ប្រទេសជាតិកម្មាភិបាលបកជននិងប្រជាជនកំពុងរីករាយរួមចំ នឹងជំនឿជឿជាក់នៅក្នុងក្តីសង្ឃឹមដ៏ច្រើនលើបੰដាសេចក្តីសម្រេចចិត្តត្រឹមត្រូវខ្លាំងក្លាឆ្លាតវៃរបស់ប៉ាក់ទូររតនៈជនចិត្តទីមេត្រីកន្លងមកលោកហ្វាមហុងថៃអនុលេខាប្រចាំការប៉ាក់ខេតប្រធានគណៈកម្មការផ្ទៃក្នុងប៉ាក់ខេតនិងលោកយើងវងថាំងអនុប្រធានគណៈកម្មាធិការប្រជាជនខេត លោក Nguyễn Tài Sơn, ស្នងការនយោបាយបញ្ជាការរដ្ឋាភិបាលកងទ័ពការប្រំដែនតៃនិ нь បានត្រួតពិនិត្យការងារបង្ការទប់ស្កាត់អាសន្នជំងឺកូវីដ -19 លើប្រព័ន្ធព្រំដែនស្ថិតនៅមូលដ្ឋានទាំង២គឺចៅថាញ់និងតាត់បៀន។នាឱកាសនេះក្រុមបានអង្ជើញទៅសួរសុខទុក្ខជូនអំណោយលើទឹកចិត្តដល់កម្មការពិបាលយុធជននិងពិនិត្យការងារបង្ការទប់ស្កាត់អាសន្នជំងឺចំណពោះការប្រំដែនវ៉ាមចាងចូវ,ពូឡាវ,ពូតឹងភូនិងពូតឹងមិន។ ចំនួនមកឲ្យថ្នាក់ដឹកនាំខេត្តទីនិញលោកហ្វាមហុំថៃអនុលេខាអជន្ទ្រៃប៉ាក់ខេតប្រធានគណៈកម្មាធិការកិច្ចការប្រទេសក្នុងប៉ាក់ខេតបានភញសេចក្តីជូនពរដល់អខកម្មមភាយយុតិជនដែលបំពេញកាងារនៅស្នាក់ការបង្ការទប់ស្កាត់អាសនุกជំងឺខិតខំរដ្ឋសាស្ត្រសុខភាពបង្កើនការយាមរ្បាតពីនិតម៉ាត់ចាត់ចំពោះប្រជាជនឆ្លងតើមករវាងប្រទេសតាំងពីវៀតណាមនិងកម្ពុជាទីនេះស្ដាប់ថ្នោបសន្តិសុខការពាជាតិនៅតាមប្រព័ន្ធប្រំដែនជាពិសេសក្នុងរយៈពេលកម្ពុលមុននិងក្រោយបិណ្ឌជួឆ្នាំថ្មីឆ្នាំ ឆ្នាំ2021តាមរបាយការណ៍របស់គណៈបញ្ជាការកងតពកាភីប្រំដែនខេត្តតេនិនសប្ដងមូលដ្ឋានខេត្តបានបង្កើត132ស្នាក់ការការពារជំងឺ Covid-19 នៅតាមបណ្ដោយព្រំដែនបច្ចុប្បន្នជាមួយនឹងបណ្ដាខេត្តនៃប្រជារាជានិជ្ជកម្មកម្ពុជា តាំងពីពេលមានអាសនរកជំងឺកូវីដ -19 កើតឡើងកម្លាំងសហស្ថាប័នរួមមាននគរបាលកងតោបការព្រំដែននិងកងជីវពលស្វ័យគ្រប់ក្រមបានសហការអនុវត្តស្នការបន្តអាសន24លើ24ម៉ោងនៅប្រព័ន្ធផ្លូវលំផ្លូវចិញ្ចល់ដើម្បីៀបបាតត្រួតពិនិត្យរកឃើញនឹងទប់ស្កាត់តាំងពីនៅស្ថានភាពឆ្លងដែនខុសច្បាប់តាមប្រព័ន្ធព្រំដែនរវាងវៀតណាមនិងកម្ពុជា ទូរទស្សន៍និកាយចទីមិត្តរីកន្លងមកនៅស្រុកយើងទៅបានចាត់តាំងផ្ដល់លិខិតបញ្ជាទៅទទួលសកលសម្ ريك រយៈកាលដាក់ឲ្យនៅដាច់ដល់លេះសុខាភិបាល78ប្រជាបរតគឺបណ្ដាអ្នកពីប្រទេសក្រៅចូលមកវៀតណាមឬអ្នកដែលឆ្លងកាត់តំបានអសនជំងឺគូវីដ19ក្រោយរយៈពេល14ថ្ងៃទាំងអង្គប្រជាបរតសិទ្ធិមានសុខភាពល្អមិនមានអកការក្ដៅក្អក ពីបាកដកដង្ហើមគ្រប់លក្ខណៈវិលមកស្រុកកន្លែងស្នាក់នៅអនុប្រធានគណៈកម្មាធិការប្រជាជនស្រុកលោកស្រីងឿនធីធូហ៊ៀនបានសង្កត់ធ្ងន់ថាអំពីបੰดาប្រជាពរតទាំងនេះត្រូវបន្តដាក់ឲ្យនៅដាច់ដលែកនៅផ្ទះកន្លែងស្នាក់នៅ14ថ្ងៃកាត់បន្ថយទំនាក់ទំនងជាមួយនឹងអ្នកនៅជំនួយ ទ ੁਰ តាមហ្វ្រេក្វិនស៊ីទីមិត្រៃកន្លងមកកញ្ញាអាចចន្ទ្រៃភែនស្ថាប័ននិងអធិបតកខេត្តនៃសហការជាមួយនឹងប៊ុនជៀការរដ្ឋានកងពលការភិប្រដែនខេត្តបានចាត់តាំងក្រុមអញ្ជើញទៅសាក់សុសសុខទុក្ខនឹងជួយអំណោយឲ្យយុទ្ធជនបំពេញកាងារនៅប្រដែននឹងជួយអាហាររូបកាយឲ្យសសានុសិស្សក្រីក្រសងវត្តរៀនសូត្រ ក្រមបានអញ្ជើញទៅសាកសួរសុខទុក្ខនឹងជួយអំណោយដល់បណ្ដាយុទជនកំពុងបំពេញការងារនៅ11ស្នាក់ការដំណាក់ការពីប្រមដែននៅមលដ្ឋានស្រុកទាំង2ស្រុកតនបិងនិងស្រុកជោឋ័នរួមមានពោការពីប្រមដែនចャងរៀកបណ្ដាស្នាក់ការតូបស្កាត់ការពីជំងឺកូវីដ19របស់ពោការពីប្រមដែនវ៉ាំចャងចៅកន្លែងច្រងដែនតឹងឡុងនៃពោការពីប្រមដែនវ៉ាំចャងចៅនិងពោការពីប្រមដែនច្រកទ្វារប្រមដែនភឹកតឹងក្រុមក៏បានជូនអាហារឧបករ១០ចំណែកកណ្ដុងមួយចំណែកតម្លៃ500បង់ដុំសម្រាប់សះសានុសាសក្រីក្រ ពាក់ទិញសតនៅមូលដ្ឋានអាស្រ័យពោកាពីប្រម្ដែនច្រកទ្វាប្រម្ដែនភឹកតឹងទទួលបន្ទុកនីតិសកម្មភាពស្ថាបកំណកម្មវិធីនីតិខារូដឺកកដៅជាមួយនឹងយុទ្ធជនប្រម្ដែនឆ្នាំ2021ទូររា TECHNIQUE ជាតិទីមេត្រីដើម្បីធានាប្រភពទឹកផលិតកសិកម្មជូនប្រជាជនចំណបត្តិ រដូវប្រាំងឆ្នាំ2020-2021មុនទីកាសិកកម្មនិងអភិវឌ្ឍជំនបត្តិនិញបានចំណើបបណ្ដាអង្គភាពមូលដ្ឋានត្រូវកសាងផែនការសំស្ប់ជាមួយនឹងស្ថានភាពជាក់ស្ដែងនៃប្រភពទឹកយោងតាមនោះបណ្ដាមូលដ្ឋានត្រូវកំណត់ហានិភ័យដែលត្រូវជាអតិពលរបស់រៀងស្ងួតខ្វះទឹកទឹកជ្រាបទឹកប្រៃចំពោះដំបាននីមួយៗដើម្បីមានវិធីណាកាដោះស្រាយជាក់ច្បាស់ ជាប្រចាំត្រួតពិនិត្យប្រភពទឹកមានแผนការបែងចែកទឹកសំស្របពីដ ாம் រដូវផល្លិតនិងកែតម្រង់សំស្របដើម្បីធានាប្រកបពង្គងគ្រប់ឲ្យដំណើរការចាំបាច់សម្រាប់រដូវប្រាំងបណ្ដាមូលដ្ឋានក៏ត្រូវຈັດចែងរចនាសម្ព័ន្ធផលិតកសិកម្មហរដូវសាប្រោះឲ្យសំស្របនិងលទ្ធភាពប្រភពទឹកຈັດចែងដំបានផលិតដំណាំមានភាពថ្នំត្រមនិងអាកាសធាតុរៀងស្ងូតជ្រាបប្រៃ នឹងដំណើរការប្រើប្រាស់ទឹកដើម្បីងាយស្រួលឲ្យការបញ្ជូនទឹកតន្ទឹមនឹងនោះបង្កកពោះស្ដារប្រឡាយកាត់បន្ថយបាត់ទឹកការកម្ចាស់កិច្ចទឹកអនុវត្តបណ្ដាវិធានការស្រោចស្រពប្រសិទ្ធសម្ជ័យទឹកសម្រាប់ដំណាំស្រូវដំណាំលឺដីទំនាបធានាដំណើរការចម្បាច់នៅបណ្ដាដំណាក់កាលធនត្រមកសយរបស់ដំណាំជាពិសេសគឺចំពោះដើមឈើហូបផ្លែដើមឈើដែលមានដម្លៃសេតកិច្ចកពោះ រដ្ឋាភិបាលជនជាតិទីមេត្រីក្នុងឆ្នាំ2020អាចសានជំងឺ Covid-19 កើតឡើងជាមួយនឹងបੰដាភាពប្រែប្រួលស្មុកស្មាញបានចាត់ទីពលដោយជាច្រើនសកម្មភាពផលិតអាជីវកម្មក្នុងភូមិសាសខេតតេនិញភ ieck ជនគឺអាជីវកម្មតូចនិងមធ្យមដើម្បីរួមដំណើរជាមួយនឹងប្រជាជនអាជីវករឪពុកម្ដាយក្នុងដំណាក់ការលំ बाग នេះថានេកាគោលនយោបាយសង្គមមកខេត្តសាខាខេតតេនិញកំពុងផ្សព្វផ្សាយជាចិនគោលនយោបាយជួរបឋមតូនពេល ជួយប្រជាជននិងអាជីវករកាត់បន្ថយបង្កាត់ស្ដារឡើងវិញផលិតអាជីវកម្មរួមចំណេញធានាសន្តិチェសង្គមចុងក្រោយនៃកម្មវិធីនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជនជំនាញនិងប្រិមត្តរួមតាមដាននៅបទយកការនេះមានដកតទៅ លើសមរណីចងល់ការដឹកនាំរបស់រដ្ឋាភិបាលធានាគាររដ្ឋបានប្រគល់ភារកិច្ចឲ្យបណ្ដាអង្គការអិនធានដើម្បីបំពេញតម្រូវការដើមទុនជួនប្រជាជនអាជីវករបង្រួមរយៈពេលពីនិតពិចៃឯកសារបន្ទុនលើកកំពស់ផលិតភាពទទួលបានប្រាក់កម្ចីរៀបចំរចនាសម្ព័ន្ធលំវិញនៅរយៈពេលសងប្រាក់កម្ចីពីនិតពិចៃលើការលើកលែងការប្រាក់កម្ចីរក្សាក្រុមបំណុលកាត់បន្ថយថ្លៃថវិកាដើម្បីស្ដារការផលិតអាជីវកម្ម តំណាងធានីគារគຸນយោបាយសង្គមបានចុបផ្សាយឯកសារណែនាំលេខ5446ចុះនៅថ្ងៃទី20ខែតុលាឆ្នាំ2020អំពីការផ្សព្វផ្សាយឲ្យប្រកំចៃដល់និយោជក ដ so, no no ើម្បីទូតតប្រខែដែលបញ្ឈប់ការងារចំពោះអ្នកពលកម្មវា itriangular រយ្ងោជួយឧបត្ថម្ភរងជនការប្រសុបភាសាយកចប់ជំនួយគមត្រូលដល់ប្រជាជននិងអាជីវករត្រូវរមចត្តិពលរបស់ជំងឺកូវីដ19សាខាធនធានគយនយោបាយសង្គមខេតបានផ្សព្វផ្សាយត្រឹមត្រូវតាមសេចក្តីសម្រេចចិត្តលេខ159របស់រដ្ឋាភិបាលនិងសេចក្តីសម្រេចលេខ32របស់នាយករដ្ឋមន្ត្រីរដ្ឋាភិបាលសាខាធនធានគយបានអនុវត្តការត្រួតពិនិត្យលំវិងជាង500អាជីវកររយ ពេលដំណើរការផ្សព្វផ្សាយសាខាបានបង្កលក្ខណៈដើម្បីអាជីវកម្មមានអំរឺការទូទាត់ប្រាក់ខែដែលបញ្ចប់ការងារបានទទួលកិច្ចជំណួយប្រាក់កំចីរដ្ឋបានដំណើរការនេះមាន៣អាជីវកម្មមានអំរឺការតាមរយៈការពីនិតវាតម្លៃគឺសាខាធនីកាបានទូទាត់អោយអាជីវកម្មមួយចម្ពោះទឹកប្រាក់ជាតិ283លៀនដងរដ្ឋបានដំណើរការនេះក្រុមហ៊ុនទទួលខុសត្រូវមានកម្រិតមួយសមាជិកដិនខឿនមានអសយដ្ឋាននៅខុំស៊ុយយៃស្រុកតិនចូវ សកលភាបក្នុងវិស័យកែច្នៃមិសាដំណូងមីអាចជាបកដ៏ដំងដែលទទួលกระทบចំណួយប្រកកម្ជៃដល់អាជីវករដែលជួបការលំបាកដោយសារជំងឺកូវីដ19របស់ធានិកាគនយោបាយសង្គមដើម្បីទ ोत् តប្រកខែដែលមិនជប់ការងារឲ្យប្រក55ឆ្នាំភីម៉ាការក្ដីក្ដី32ដា ពេលមានសេចក្តីសម្រេចលេខ32ដឹកចਿੰងថានាយកគយនយោបាយសង្គមស្របតន្តោបានតាក់ទោមនិងរួមចាក់រំបតល់និងចាត់បុគ្គលិកឲ្យជួយគ្រប់តរនិងណែនាំរួមចាក់ឲ្យគេចែកប្រាក់រំដីសងចំនួនលើសល50%តាមប្រាក់ខែអបបរមា BK សម្រាប់ជូនបងប្អូនតើបីចំណែកប្រាក់គម្ជៃរបស់ខ្ញុំមិនច្រើនក៏ដោយជិត300លៀនប៉ុណ្ណោះប៉ុន្តែវាបានជួយឲ្យរួមចាក់ជំនះនៅគ្រាលំបាកពិសេសគឺនយោបាយដល់ការយកចិត្តទុកដាក់របបប៉ារត ជាពិសេសចំពោះកម្មការអ្នកពលកម្មអ្នកគ្រប់គ្នាតាំងសប្បាយរីករាយក្នុងការកិច្ចជ័យដំណុននេះនៅកែធ្លូកន្លងយើងខ្ញុំបានဆောင်ប្រាក់ទាំងអស់ឲ្យបងប្អូន គោលនយោបាយគមត្រលនិយោជកបុលទុនដើម្បីទូទាត់ប្រាក់ខែដែលបញ្ចប់ការងារសម្រាប់អ្នកពលកម្មគឺជាគោលនយោបាយមួយក្នុងបណ្ដាគោលនយោបាយដែលមានអត្ថន័យមនុស្សធម៌គពោះឆ្លងតាមនោះបង្ហាញលើការយកចិត្តទុកដាក់ទៅលើវេលារបស់ប៉ាក់រដ្ឋចំពោះការលម្អរួមរបស់ប្រទេសជាតិក្នុងស្ថានភាពអាចនឹងរុកចំពោះ Covid-19 កំពុងកើតលឡើងយ៉ាងស្មុគស្មាញយោងតាមសេចក្តីសម្រេចលេខ32ចុះនៅថ្ងៃទី19ខែតុលាឆ្នាំ2020របស់នាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាល គឺការដោះស្រាយរបស់ធានាគាគនយោបាយសង្គមបានអនុវត្តរហូតដល់ថ្ងៃទី31ខែមករាឆ្នាំ2021សពថ្ងៃសាខាធានាគាគនយោបាយសង្គមខេត្តកំពង់បន្តអនុវត្តការពិនិត្យឡើងវិញនៅບັນดาអាជីវករអង្គភាពនិយោជកមានអម្រើការនិងបំពេញលក្ខណៈដើម្បីពិនិត្យវាតម្លៃដោះស្រាយទូររដ្ឋាភិជនជាទីមេត្រី កម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទ្រទោះខេតទីនីនាពេលនេះសពអញ្ចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណទូររតនជននិងប្រិមត្តដែលបានយកចិត្តតាមដាននៅកម្មវិធីនេះសម្រាប់អ្នកនាងខ្ញុំនិងអ្នករៀបរៀងនៅកម្មវិធីនេះសូមលំអរកាយលាដល់មេត្រីនិងសូមសន្យាជួបវិញនៅក្នុងកម្មវិធីលើក្រោយទៀត